ញាតិញោមពុទ្ធបរិស័ទសូមឲ្យបានដល់សម្ដេចនៅអត្តមនុស្សផលបច្ចេកទីគាត់ជាតិញាតិញោមបានប្រាថ្នាយ៉ាងណាសូមឲ្យបានសម្ដេចញាតិញោមគ្រប់បីអាខានឲ្យសូមឲ្យ